បារាំងនិងអារ៉ាប៊ីសាអូឌីតចុះកិច្ចព្រមព្រៀងគ្នាចំនួន20ក្នុងតម្លៃ 18,000 លានដុល្លារលើវិស័យប្រេងនិងបច្ចេកវិទ្យាផងដែរព្រះអង្គម្ចាស់រាជទាយាទអារ៉ាប៊ីសាអូឌីតមូហាម៉េតប៊ីនសាល់ម៉ាន់បានមានបន្ទូលថាប្រទេសអារ៉ាប៊ីសាអូឌីតនិងបារាំងបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសេដ្ឋកិច្ចចំនួន20ដែលមានតម្លៃជាង 18,000 លានដុល្លារប៉ុន្តែមិនទាន់មានការបញ្ជាក់ថាតើក្នុងកិច្ចព្រមព្រៀងទាំងនោះទៅលើវិស័យអ្វីខ្លះនោះនៅឡើយទេប៉ុន្តែវាអាចពាក់ព័ន្ធនឹងប្រេងព្រមទាំងបច្ចេកវិទ្យាផងដែរនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន New York Times នៅព្រឹកថ្ងៃពុធទី11ខែមេសាឆ្នាំ2018ព្រះអង្គម្ចាស់ប៊ីនសាល់ម៉ាន់ធ្វើការប្រកាសបែបនេះនៅក្នុងអំឡុងពេលដែលព្រះអង្គបំពេញរាជដំណើរទស្សនកិច្ចនៅក្នុងប្រទេសបារាំងកាលពីថ្ងៃអង្គារប៉ុន្តែទន្ទឹមគ្នារាជទាយាទអង្គនេះមិនបានបញ្ជាក់អ្វីលម្អិតបន្ថែមទៀតនោះទេថាតើប្រទេសទាំងពីរបានបញ្ចប់កិច្ចសន្យាទាំងស្រុងឬក៏ចុះអនុស្សរណៈយោគយល់គ្នាឬយ៉ាងណានោះទេគួរបញ្ជាក់បន្ថែមពីលើនេះថាក្រុមហ៊ុនប្រេងអារ៉ាប៊ីសាអូឌីត Saudi Aramco ក៏ធ្លាប់បានអះអាងដែរថាកិច្ចព្រមព្រៀងទាំង20ក្នុងនោះរួមមានទាំងកិច្ចព្រមព្រៀងជាមួយក្រុមហ៊ុនបារាំងដូចជា Total, Technip និង Swiss ជាដើមឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ